បែកកាត់តំបូរនិងបែកចង្គៀងបាទហើយសមត្ថកិច្ចមូលដ្ឋាននៃទឹកដីសង្កាត់ចោមចៅ3ហ្នឹងលោកមានវត្តមាននៅចំណុចទីតាំងខាងលើទៅហើយបាទរងចាំសមត្ថកិច្ចជំនាញចរាចរណ៍ក្រុងដើម្បីមកស្ទូចបាទរថយន្តបាទមកទៀតហាត់មើលណោះបាទមកស្ទូចរថយន្តយកទៅរសាទុកមកមួយទៀតហើយយឺតយឺតយឺតអូអូយឺតយឺតបាទឡានមកបាទខ្លាចតែបុកទេព្រោះលឿនលឿនតែចុះពីស្ពានមកលឿនតែម្ដងបាទចុះពីស្ពានមកគឺគាត់អត់ប្រយ័ត្នទេអាងផ្លូវតលាយបាទបាទយើងឃើញហើយទស្សនវិជ្ជានៅចំណុចទីតាំងខាងនេះខ្លាចតែកើតមានអ្នកខណ្ឌនៃគ្រោះថ្នាក់ចរាចរណ៍ជាចៃដន្យនេះទេបាទយើងឃើញហើយទស្សនវិជ្ជានេះគឺឡានហ្នឹងគឺនៅចំពាក់កណ្ដាលផ្លូវតែម្ដងបាទសន្តិភាពមិនមានការកិច្ចអន្តរាគមន៍ពីបងប្អូនជីវរដ្ឋក៏ដូចជាខាងសមត្ថកិច្ចមូលដ្ឋានទេគឺអត់កើតទេបាទអត់កើតទេនៅកើតមានអ្នកខណ្ឌនៃគ្រោះថ្នាក់ចរាចរណ៍បាទអឺបាទតាមទួលឡើងព្រេងទៀតបាទមិនប្រយ័ត្នឡើងដួលទៀតមកជួយសារបន្តផងជំនួយហេតុការណ៍នៃករណីគ្រោះថ្នាក់អចរាចរណ៍ខាងលើបង្កឡើងដោយរថយន្តបាទបើកបោដោយបរិយាជនជាតិចិនណាបាទរថយន្តឡង់គ្រីសឺពណ៌សខ្ចីញញតែម្ដងបងប្អូនយើងណាបាទរថយន្តឡង់គ្រីសឺពណ៌សបាទខ្ចីញញតែម្ដងបាទបានមកថើបនឹងចិញ្ចាំងស្ពានមកអូលឿនណាស់នោះមកអូមកលឿនណាមកលឿនណាវិញអូថានេះភ័យចុះយ៉ាហេយាយមិនចាំអត់បានទេលឿនណាបាទខ្លាចអត់អាខ្លាចកាត់មានឯកណីគ្រូថ្នាក់ចរាចរណ៍កាត់ឡើងសូមចូលរួមគ្រប់ក្រុមចរាចរណ៍ទាំងអស់គ្នាប្រិមត្តទទួលតេជោជនមកជួយស្យាបន្តផងនេះជាករណីគ្រូថ្នាក់ចរាចរណ៍ដូចពីមានជំរាបចឹងនៅក្រោមស្ពានអាកាសអាចាំចៅអធិនៅក្នុងទឹកដីសង្កាត់ចាំចៅទី3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញយើងឃើញមករថយន្តចោះតាពីលើស្ពានមកចោះពីខាងផ្លូវជាតិលេខ4មកក្រោមស្ពានហ្នឹងគឺលឿនបាទខ្លាចតែបុកមកតង់ទៀតទេបាទបាទខ្លាចតែមកតង់ទៀតទេឡាយបដាភ័យបដាហើយបាទហើយយើងឃើញតែទិដ្ឋភាពនៅចំណុចទីតាំងខាងលើហ្នឹងគឺខ្លាចព្រួយបារម្ភគឺអ្នកដែលចុះមកវាក់អឺអញ្ចឹងហើយបងប្អូនសមត្ថកិច្ចក៏ដូចជាវិជាការពារនៅក្នុងទឹកដីសង្កាត់ចោមចៅ3លោកកំពុងតែស្រែកវោហវាស់ហ្នឹងទៅរួមទាំងខ្ញុំដែរស្រែកវោហវាស់ខ្លាចយើងមកបុកមួយទៀតពិបាកបាទពិបាកនឹងធ្វើមានរឿងបន្តទៀតអញ្ចឹងទៅណាប្រិមិត្តយើងហើយចូលរួមគ្រប់ច្បាប់ចរាចរណ៍ទាំងអស់គ្នាបើកបរក្នុងល្បឿនណាមួយដែលយើងអាចទទួលយកដំណឹងដែលយើងបើកបានហើយបើស្រវឹងទេសូមកុំបាក់បោណាបើបោសូមកុំបាក់បុកឥឡូវបុកទាំងតិចមានសល់អីទេបាទមកសំឡេងលឿនណាអូអូវ៉ាត់ហូមមកមែនទេណាបាទអុយមកអឺអន្តិតអន្តិតបាទចោលចៅទី3ខាងអត់ទេមួយមួយខ្ញុំឃើញចោះមកពីមីក្រូស្ពាននឹងមកគឺលឿនមកអូបងណាអូអូអើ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 
បាទហើយនារីស្រស់ស្អាតខាងលើនោះគឺរួមដំណើរជាមួយនឹងជនជាតិចិនណាបងប្អូនយើងបាទមានអ្នករួមដំណើរជាមួយនឹងជនជាតិចិនដែលគាត់នៅកំពុងនៅចំណុចទីតាំងខាងលើហើយបញ្ជាក់ថារថយន្ត Land Cruiser ពាក់សាលេខភ្នំពេញ 2BL នោះគឺបើកបរដោយបរិសុទ្ធជនជាតិចិនបាទក្រោយបកហើយនឹងតកង់ទៅបាត់ទៅណាបាទនៅតែអ្នករួមដំណើរទេនៅកន្លែងទីតាំងខាងលើនោះគឺគាត់នៅចាំឡានស្ទូចដើម្បីស្ទូចយកបាទរួមលឿនគាត់យកទៅរស្ស័តទុកនៅឯចរាចរជើងគោកហើយបាទនៅឯចរាចរជើងគោកក្រុងដើម្បីបាទឲ្យបាទដោះស្រាយតាមនីតិវិធីនៃច្បាប់ចរាចរទៅបើបើកបរមកប៉ះទ្រព្យសម្បត្តិរបស់រដ្ឋណាបាទបាទហើយយើងឃើញហើយទស្សនវិជ្ជានៅចំណុចទីតាំងខាងលើនោះគឺខ្ញុំជាអ្នកព័ត៌មានកំពុងតែធ្វើការផ្សាយនេះក៏នៅតែមានការផិតភ័យដែរផិតភ័យយ៉ាងម៉េចព្រោះខ្លាចតែបងប្អូនជាប្រវត្តិគាត់ចុះមកពីខាងផ្លូវជាតិលេខ4ចុះមកអាពីអាកាសក្រោមដីនេះខ្លាចលឿនណាបើខ្លាចវាអឺមកទៀតទៅគឺពិបាកខ្លាចបំផុតគឺខ្លាចកើតមានឯកណីគ្រោះថ្នាក់ចរាចរណ៍ជាតិដោយចៃដន្យណាមួយទៀតណាបាទយើងឃើញហើយទស្សនវិជ្ជាមកជួយស្ ਿਆ បន្តផងខ្ញុំនៅតែបន្តដាស់តឿននឹងក្រៅរំលឹកថាសូមចូលរួមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាមិនថាផ្លូវតូចផ្លូវធំផ្លូវលំផ្លូវដងហែមផ្លូវគ្រូក្រហមផ្លូវហុយអីទេបាទជាពិសេសត្រង់ចំណុចបត់ឆ្វេងបត់ស្ដាំផ្លូវបំបែកជា3ជា4នោះគឺអសុំមេតាចូលរួមគោរពច្បាប់បងបើកបោដោយការយល់យោគឲ្យគ្នាទៅវិញទៅមកឲ្យជាពិសេសគោរពច្បាប់ចរាចរណ៍នឹងកុំបំពានភ្លើងស្តុបណាបាទយើងគោរពស្តុបគ្រប់អីចាំទៅពាក់បើបើកម៉ូតូទេពាក់មួកសុវត្ថិភាពបានត្រឹមត្រូវបើបើករថយន្តទេបើពាក់ខ្សែក្រវ៉ាត់ឲ្យត្រឹមត្រូវបើស្រវឹងសុំកុំបើកបោបើកបោសុំកុំពិសានៃគ្រឿងស្រវឹងបាទជំរាបជូនបងប្អូនយើងប៉ុណ្ណឹងនេះជាសារដាស់តឿនមួយចែកជូនទៅដល់បងប្អូនជាពលរដ្ឋទាំងអស់គ្នានឹងគឺឲ្យចូលរួមគោរពច្បាប់ចរាចរណ៍បើបង្កើនបាទនៃការគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនបាទខ្ញុំឃើញជារៀងរាល់ថ្ងៃនេះសឹងតែ 50% ទៅហើយប្រជាពលរដ្ឋមិនថានៅក្រុងមិនថានៅបណ្ដាខេត្តទន្ទបត់ទេភាគច្រើនគឺគាត់មិនពាក់មួកសុវត្ថិភាពនេះតែម្ដងបាទខ្ញុំឃើញជារឿងរាល់ថ្ងៃគឺនៅតែមានបន្តមិនពាក់មួកសុវត្ថិភាពទេបាទហើយនោះជាបញ្ជាការពីនៃទឹកដីសង្កាត់ចោមចៅ3គាត់កំពុងតែបាញ់ភ្លើងផ្លិតបាទដើម្បីឲ្យជាសញ្ញាដល់អ្នកចុះមកបាទឃើញនេះមកមកគ្មានបង្អង់ទេបាទអាងតឯងទៅអត់សំខាន់តែមុនគេបាទហើយរថយន្តបានបញ្ជាក់ចឹងបាទរងចាំកាំងចរាចរណ៍ជើងគោកក្រុងបាទយកឡានស្ទូចមកស្ទូចយករថយន្តនេះយកទៅរដ្ឋាភិបាលដើម្បីរងចាំអាការដោះស្រាយបន្តទៀតបាទសូមអរគុណច្រើនព្រមិត្តបាទយើងនឹងសូមបញ្ចប់នៃការផ្សាយប៉ុណ្ណេះរាល់កំហុសខុសឆ្គងពាក្យសម្ដីត្រង់ណាមិនសមរម្យក៏ខន្តីនិងអធិស្ឋានដោយរូបខ្ញុំបាទផងបាទហើយក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាជួបតែសុខសុវត្ថិភាពបាទរកស៊ីទទួលបានលុយចំណូលចូលច្រើនច្រើនណាប្រិមត្តយើងហើយជាចុងក្រោយនោះគឺសូមជៀសចាក់ឆ្ងាយពីគ្រឿងញៀនគឺជាបាទអាវុធដ៏មុតស្រួចបំផ្លាញអនាគតសង្គមជាតិនិងក្រុមគ្រួសារបាទអរគុណច្រើនប្រិមត្តគណៈភ្នាក់ងារខ្ញុំបាទអរគុណសូមគោរពលា